บาดบาดโอนะตัวบางตัวนั้นจะมาคาบองมาคอตัวเหยียบโอนไปเนี่ยยังไงเอาคนจานนะบองบองอะไรแบบยิ้มก็ปนเปียมาทางกองคนยืนก็จำติงอาจจะนัดรอบติงอย่างไม่เอาเลื่อนให้สวัสดิ์พิบอย่างนั้นนะจีเวียนเวียนตรงนั้นจนบองเลยยิ้มทางกองคนยืนแบบแหลมเลยเชียวเมียนโกคาทั้งท้ายยังอาช่วยแต่จะชวนอย่างไม่ผมเอาติงตรอบก็เมียนกลุ่มน้องอ๋อสมมติว่านี่จองเบิกแต่ตรงไอ้กระติบบอกกรมหุ่นยังเสียการผลิตการวิธีการปีก็มาเมียนกลุ่มน้องจังนะจังที่อยู่บอลบอกขยมขยมสนองโตไอ้ขี้นั่งกอดมากรมหุ่นยังมากนั่นไปขยมไอ้ประโยชน์กอดมันปีแต่วิธีติงมวยติปีติใบติบุญติแผงไอ้ชิบะนั่นไปยังกอดสมัยจะติงจองกูน้าติงตามพลอยชิบะแบบเดียวไหมก็มาอีมีตํานองการลาจังนะบ่อั้นเชิญគាត់มาក្រុមហ៊ុនរបស់យើងមកហើយបើនិយាយស្រួលទៅមកដល់ពេលនេះ Brandland គឺមានក្រុមហ៊ុនសហការដែលព្រមព្រៀងទទួលការការពារមកមានតំណងហ្នឹងអញ្ចឹងគ្រប់ផលិតផលដែលផ្សព្វផ្សាយលក់ដោយក្រុមហ៊ុន Brandland Metropolitan ទឹកខ្មៅ Land និង SP គឺត្រូវបានត្រួតពិនិត្យបាទកុំឲ្យមានទំនាស់ឲ្យស្រាលចឹងអញ្ចឹងបានអ្នកភ្ញៀវអូម៉ែថាគាត់រត់ទិញដីមកកន្លែងដែលជាការផ្សព្វផ្សាយរបស់ក្រុមហ៊ុន9មិញអញ្ចឹងបានន័យថាគាត់លែងព្រួយបារម្ភណាបាទបាទហ្នឹងហើយអានោះចំណុចទី1សំខាន់មែនតើហើយបើនិយាយឲ្យអស់ទៀតទៅតាមពិតទៅសេវាកម្មការពារកុំឲ្យមានទំនាស់នេះគឺវារៀងលំអិតបន្តិចអញ្ចឹងបានខ្ញុំទៀមទីឲ្យអញ្ជើញគាត់ឲ្យមកក្រុមហ៊ុនយើងមកដើម្បីយើងធ្វើការពិជលគាត់អញ្ចឹងណាបាទបាទអូខេអញ្ចឹងអីនិយាយខ្ញុំខលជំរាបគាត់វិញបាទហ្នឹងហើយយើងជួយប្រជាជនយើងទាំងអស់គ្នាបងអញ្ចឹងបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការផ្ដល់ជាពរមានដល់បោះក្បាយមកវិញណាបាទបាទបាទបងអរគុណបងឆ្នាំអូបងខ្ញុំតំអតិថិជនគាត់តំសួរមិញគាត់ថាគេចង់តាក់តងមកក្រុមហ៊ុនយើងតើគាត់អាចតាក់តងតាមណាបានបងអូស្រួលហើយបងឥឡូវសម័យឥឡូវគាត់ចូលតែក្នុង Facebook មក Why Brandland Real Estate គាត់ Why Maple Tree គាត់ Why តាខ្មៅ Land គាត់ Why SP ពោលមានលំអិតក្នុងនឹងអស់អញ្ចឹងណាស្រួលមែនតើអូអឺគាត់ក៏បានភ្ជាប់សំណួរបន្តដែរគាត់ធ្វើថាតើក្រុមហ៊ុនយើងមានសេវាកម្មអីខ្លះអញ្ចឹងណាហ្នឹងហើយ Brandland Real Estate Metal Tree ទឹកខ្មៅ Land 1 SP សេវាកម្មយើងមានទី1ទិញលក់ជួលអចលនៈទ្រព្យហើយខ្ញុំចង់បញ្ជាក់ណាទិញលក់ជួលអចលនៈទ្រព្យពីម្ចាស់ផ្ទាល់ហ្មងបាទអាហ្នឹងវាជាចំណុចខ្លាំងរបស់ក្រុមហ៊ុនយើងទាំងអស់គ្នាហ្នឹងព្រោះយើងអត់ចង់ឲ្យមានទំនាស់ឲ្យកើតឡើងអញ្ចឹងណាហើយទី2គឺយើងទទួលវាយតម្លៃអចលនៈទ្រព្យដែរគឺយើងវាយតម្លៃតាមស្តង់ដារហ្មងអញ្ចឹងណាហើយអ្វីដែលជាចំណុចខ្លាំងមួយទៀតគឺពួកយើងមានសេវាកម្មផ្សព្វផ្សាយការផលិតវីដេអូស្តង់ដារគំរូហ្មងអញ្ចឹងម្ដងរាល់ថ្ងៃផលិតផលមួយចំនួនយើងបានលក់ចេញបញ្ចប់ការលក់បានច្រើនតាមរយៈការផលិតវីដេអូរបស់យើងហើយវីដេអូហ្នឹងបងអាចចូលទៅក្នុង page របស់ខ្ញុំបានរៀបរាប់មិញ Brandland Maple Tree តាខ្មៅ Land SP អីបងឃើញវីដេអូគុណភាពវីដេអូបងអាច share ឲ្យគាត់មើលឃើញបានអញ្ចឹងណាបាទបាទโอเคចឹងអត់អីចាំមើលខ្ញុំមកព្យាយាមណែនាំគាត់បន្ថែមអរគុណច្រើនបងខ្ញុំជួយវិជ្ជាជនយើងទាំងអស់គ្នាទៅអញ្ចឹងអូបាទអរគុណច្រើនបាទបាទហ្នឹងហើយអរគុណបាទ